ជំរាបសួរប្រិយមិត្តអរលោកស្រីតាមដានកម្មវិធីខ្លមឺប្រចាំសប្តាហ៍ថ្ងៃនេះខ្ញុំបាទគុលបញ្ញានាយក Conference យកពីប្រធានបទមួយថ្មីទៀតនៅសប្តាហ៍នេះយកមកពិភាក្សាដែលនិយាយអំពីស្ថានភាពហានិភ័យនៅក្នុងសម្រាប់ប្រទេសកម្ពុជាយើងហើយពិនិត្យមើលនៅក្នុងស្ថានភាពពិភពលោកដែរហើយប្រធានបទនេះសំខាន់ខ្ញុំឈរលើមូលដ្ឋាននៃរបាយការណ៍មួយចំនួនដែលគេបានសិក្សាជាពិសេសខាងរបាយការណ៍ Economic Intelligence ហើយនឹងអ្នកសិក្សាផ្សេងៗទៀតទៅនឹងបញ្ហាសេដ្ឋកិច្ចនេះប្រធានបទហានិភ័យនេះខ្ញុំចង់ពិនិត្យមើលអំពីហានិភ័យខាងនយោបាយខាងសេដ្ឋកិច្ចហើយនឹងហិរញ្ញវត្ថុតើតើដំណើរនៃហានិភ័យនៅប្រទេសកម្ពុជាហើយនឹងហានិភ័យពិភពលោកនេះវាមានហើយតំណែងម្ដងយ៉ាងដូចម្ដេចហើយតើវាអាចកើតឡើងស្អីខ្លះដែលកើតឡើងអីខ្លះដែលប៉ះពាល់ដល់ប្រទេសកម្ពុជាយើងនេះហើយដូចតែម្ដងដែរមុននឹងពិភាក្សាទៅលើប្រធានបទខ្ញុំតែងតែយកនៅស្ថានភាពមួយចំនួនដែលកើតឡើងនៅប្រទេសកម្ពុជាកន្លងមកថ្មីៗនេះមកពិភាក្សាហើយនៅក្នុងការពិភាក្សានៅក្នុងសប្តាហ៍នេះខ្ញុំនឹងយកស្ថានភាពតើតើនឹងដំណើរខាងនយោបាយស្ថានភាពនយោបាយនៅប្រទេសកម្ពុជាដែលមានការវិវត្តមកដល់បច្ចុប្បន្ននេះក្រោយពេលបោះឆ្នោតកន្លងមកនេះសប្តាហ៍មុនខ្ញុំបានផ្ដល់ជាការចាប់អារម្មណ៍ខ្លះតើតើទៅនឹងតើមានស្ថានភាពកើតក្រោយការបោះឆ្នោតមានបញ្ហាអ្វីខ្លះហើយដែលខ្ញុំបានលើកឡើងនោះគឺថាតើតើទៅនឹងបញ្ហារឿងក្រោយពេលបោះឆ្នោតនេះលទ្ធផលបោះឆ្នោតមិនត្រូវបានទូស្គាល់ឬក៏មិនបានសារតពីសហគមន៍អន្តរជាតិហើយនៅក្នុងសប្តាហ៍នេះយើងឃើញមានការពិវត្តមួយថ្មីទៀតដែលចាក់ទិនទៅនឹងការដោះលែងអ្នកនយោបាយអ្នកការពារឬក៏ជនរងគ្រោះដែលការពារដីខ្លួនរបស់ខ្លួនដែលត្រូវបានចាប់ប្រកាន់ហើយដាក់ពន្ធនាគារហើយអ្នកនយោបាយដែលសារការពិតមិតិឬក៏អតីតអ្នកតំណាងរាស្ត្រជាសិស្សមកពីខាងគណៈបព្វជិងសកម្មជនគណៈបព្វជិងដែលបានបញ្ចេញមតិទៅនឹងទទួលការចាប់ប្រកាន់ដាក់ទោសដាក់ពន្ធនាគារនឹងរយៈពេលយូរហើយហើយឥឡូវនេះមានដំណើរនៃការដោះលែងហើយនឹងមានដំណើរនេះថាការប្រកាសរបស់មេដឹកនាំរដ្ឋាភិបាលគឺថាហើយលោកយុរ៉មត្រីនឹងថានឹងមានការអាចនឹងមានលទ្ធភាពនៃការដោះលែងបន្តបន្តទៀតជាសេដ្ឋកិច្ចទៅនឹងអ្នកនយោបាយសកម្មជនក្របអនុបាយដែលមកពីខាងគណៈបកប្រឆាំងគណៈបកសង្គ្រោះជាតិកន្លងមកនេះចំពោះអ្វីដែលខ្ញុំចង់ពិសានៅក្នុងស្ថានភាពបច្ចុប្បន្ននេះគឺថាមានសំណួរដែលយើងពិបាកនឹងធ្វើការដល់ការពិសានឹងបានស៊ីជម្រៅទៅតែខ្ញុំឆ្លៀតនៅយកការយល់ដឹងការតាមសង្កេតរបស់ខ្ញុំនឹងមកពិសាហើយវាអាចថាមានចំណុចខ្លះដែលមានការពិនិត្យមើលមិនទាន់ស៊ីជម្រៅចាក់ស្ដែងដែរប៉ុន្តែខ្ញុំនឹងកាត់កំមើលឲ្យតែខ្ញុំបានធ្លាប់ពិសាមុនជំនួសនៅក្នុងស្ថានភាពដែលវិវត្តទៅចុងក្រោយនេះសួរថាតើស្ថានភាពបច្ចុប្បន្នពយល់ដូចម្ដេចពយល់មានន័យថាតើវាមានបញ្ហានេះធូរស្រាលទេហើយធូរស្រាលនេះតើរយៈពេលនៃការធូរស្រាលនៃស្ថានភាពនយោបាយជាពិសេសការមានការដោះលែងអ្នកនយោបាយ
សង្គមស៊ីវិលហើយនឹងអ្នកការពារដីធ្លីនេះជនរងគ្រោះដោយសាររឿងដីធ្លីនេះតើតើវាអាចដំណើរការទៅមានការធូរស្រាលជាបន្តបន្ទាប់ហើយវាជាដំណើរនេះរយៈពេលយូរទេហើយមួយទៀតតើតើវាឬបញ្ហាវិភាសាតើតើឥឡូវនេះសភាពការបច្ចុប្បន្ននេះវាកើតឡើងដោយសារតែកថាអារម្មណ៍មនោចេតនាឬក៏បាទ emotion របស់មេដឹកនាំតាមណៃហ្នឹងឬក៏វាជារឿងហេតុផលផ្សេងផ្សេងជាផែនការយុទ្ធសាស្ត្រដែលតាត្រៀមទុកមុននេះអានេះគឺជាចំណោទដែលព្រោះតែមានខាងអ្នកនយោបាយខ្លះហ្នឹងគឺថាមានការពិភាក្សាថាទេប្រយ័ត្នហើយសូមបីតអ្នកបាទអ្នកនយោបាយធំធំថាអ្នកប្រយ័ត្នដូរណាអារម្មណ៍ទៅជាខឹងទៅជាសុបាយទៅជាមិននេះហ្នឹងអាចធ្វើឲ្យស្ថានភាពនយោបាយមានការប្រែប្រួលអាចមានការដោះលែងឬមិនដោះលែងនៃដឹកនាំឬក៏អ្នកនយោបាយនៃគណៈបព្វឆាំងឬក៏សកម្មជនគណៈបព្វសកម្មជនអ្នកដែលទីអ្នកដែលនិយាយថានៅខាងការទីទៀនឬក៏ការការពារដីធ្លីរបស់ពួកគេហ្នឹងគឺថាអាចជួបបញ្ហាបន្តទៀតណាដោយសារតែអារម្មណ៍សុខចិត្តឬមិនសុខចិត្តដែលមានតែមកអ្នកកណ្ដាលហើយសនួរទៀតហ្នឹងថាតើស្ថានភាពទៅមុខទៀតនេះមានការប្រែប្រួលអីទៀតណាធំដុំទេជាពិសេសតើមានដំណោះស្រាយឬក៏គឺថាមានការដែលអាចធ្វើឲ្យស្ថានភាពនឹងធូរស្រាលមកវិញនឹងច្រើននេះឬក៏គាត់ថាវាជាដំណាក់កាលខ្លះខ្លះដែលកើតឡើងតបនេះមានការបំលែងនេះនេះឬក៏រហូតដល់មានការដោះស្រាយខាងនយោបាយដែលធ្វើឲ្យមានការដូចថាត្រឡប់មកវិញនៅការស្ដារនៅស្ថានភាពនៃដំណើរការប្រជាធិបតេយ្យនៅប្រទេសកម្ពុជានេះដែលមានការរងការចោទប្រកាន់ថាមានការធ្វើឲ្យមានការបាត់បង់នៅដំណើរការប្រជាធិបតេយ្យស្រីពុបនេះកាត់មកខ្ញុំសាររបស់ពីនិមឺចំពោះសំណួរនេះខ្ញុំយល់ឃើញថាតាមបទស្ថានការនៅកើតឡើងនៅចុងក្រោយបច្ចុប្បន្ននេះដែលកំពុងកើតនេះដែលមានការដេញដោះលែងអ្នកនយោបាយខ្លះខ្លះហើយនឹងសកម្មជនដីធ្លីជនរងគ្រោះដីធ្លីនេះដែលមានការដោះលែងនេះរឿងអត់នេះខ្ញុំពិនិត្យមើលទៅវាកើតឡើងវាទៅថាវាគណិតកាលវាកើតឡើងជានិន្នាការដូចមុនដែរគឺថាមុនបោះឆ្នោតនឹងវាតឹងតែងអញ្ចឹងទៅក្រោយបោះឆ្នោតនឹងវាធូរស្រាលអញ្ចឹងទៅនេះវាជាវាជាដំណើរនៃគេហៅថា pattern ដំណើរដែលវាកើតឡើងដដែលមកទេជាទម្លាប់ដែលកើតឡើងបាទអាចមកពីបញ្ហារឿងការចាត់ចែងសម្បត្តិឆ្នោតលទ្ធផលរបស់ឆ្នោតនេះមិនទទួលបានការគ្រប់គ្រង
ឬក៏ផ្ដល់កិត្តិយសសាទរពីសហគមន៍អន្តរជាតិជាពិសេសសហគមន៍អន្តរជាតិដែលគេគ្រប់គ្រងប្រទេសកម្ពុជាយើងក្នុងការលើកស្ទួយប្រជាធិបតេយ្យសិទ្ធិនោះនេះដែលគេប្រទេសគេដែលគេប្រកាន់ដំណើរការប្រជាធិបតេយ្យតាមត្រូវហើយធ្វើជួយប្រទេសកម្ពុជាយើងក្នុងវិស័យច្រើនការអភិវឌ្ឍនានានេះដូចជាមិនហាក់ដូចជាប្រទេសប្រទេសធំធំគេថាគេមិនសាទរមិនគ្រប់គ្រងមិនផ្ដល់តម្លៃនៅលទ្ធផលនៃការបោះឆ្នោតនេះនេះជាបញ្ហាសម្ពាធមួយដែរទៅលើមេដឹកនាំដែលបានអំណាចពីការបោះឆ្នោតនេះគឺថាដោយសារគេមិនទទួលស្គាល់នៃការចាត់ចែងការបោះឆ្នោតនិងលទ្ធផលនៃការបោះឆ្នោតនេះអានេះក៏ជាបញ្ហាដែរដែលត្រូវពិបាកក្នុងការថារកមកវិញនៅឲ្យមានការទទួលស្គាល់នេះប៉ុន្តែអ្វីដែលជាចំណោទនៃការគេលើកឡើងពីការពួតបរំនេះមិនត្រឹមតែរឿងពាក់ទិនការបោះឆ្នោតគេលើកឡើងពីរឿងបញ្ហាស្ថានភាពសិទ្ធិនោះដែរពីសិទ្ធិសេរីភាពបច្ចេកទេសនៃសេរីភាពក្នុងការចូលរួមក្នុងកិច្ចការនយោបាយនេះសិទ្ធិខាងបែបប្រជាធិបតេយ្យនេះគឺថាគេបានដាក់ជាជាបញ្ហាគឺការនៃសួរទៅខាងរដ្ឋាភិបាលទៅអ្នកមានអំណាចនេះថាតើបញ្ហានេះអាចមានការដោះស្រាយស្អីមិនដើម្បីធ្វើឲ្យស្ថានភាពហ្នឹងមានដំណើរការទៅឡើងវិញនៃការផ្ដោតសិទ្ធិសេរីភាពក្នុងការបច្ចេកទេសទៅដល់អ្នកនយោបាយទៅដល់សកម្មជនអ្នកនយោបាយនានាជាពិសេសគេបានដាក់សំណួរទៅលើការចោទប្រកាន់ការដាក់ទោសទៅលើអ្នកនយោបាយសកម្មជនដីធ្លីកន្លងមកនេះតែនេះអាចជាសម្ពាធមួយដែរដែលធ្វើឲ្យគណៈកម្មការនេះរួមជាមួយដោះស្រាយបញ្ហានេះខ្ញុំថាកុំឲ្យមានការចោទប្រកាន់ហ្នឹងវាកាន់តែបន្តទៀតឬក៏កាន់តែធ្ងន់ធ្ងរទៅរហូតដល់អាចមានជាបញ្ហាដែរប្រឈមនឹងការដែរការដាក់ទណ្ឌកម្មវិនិច្ឆ័យពីសហគមន៍អន្តរជាតិនេះហើយតាមតំណឹងគេថាមេដឹកនាំនៃអ្នកកណ្ដាលនេះគេថាសិស្សលោកយុរ៉ាន់ត្រីហើយនឹងរដ្ឋាភិបាលនឹងគេថាក្រុមនឹងទៅកិច្ចប្រជុំចូលរួមកិច្ចប្រជុំរបស់អង្គការសហជាតិរបស់សហភាពអឺរ៉ុបជាមួយនឹងអាស៊ានអីចឹងទៅនៅកិច្ចប្រជុំរបស់នោះហើយអាចជួយសម្រួលដែរបើសិនមានស្ថានភាពធូរស្បើយខ្លះវាអាចជួយសម្រួលឲ្យការចូលរួមនឹងមិនទទួលនៅក្នុងការចោតសួរនៅពេលដែលនិយាយថាជួបចរចាទ្វេភាគីឬក៏ការទៅចែកចប់ចូលគ្នារវាងមេដឹកនាំដែលចូលរួមកិច្ចប្រជុំនេះវាកុំឲ្យមានការចោតជាសំណួរនៅវាច្រើនពេកតែទៅសំណួរនេះថាបន្ថយដែរឲ្យមានដំណឹងល្អពីស្ថានភាពប្រទេសកម្ពុជាផងដែរជាពិសេសដំណឹងល្អទាក់ទិនទៅនឹងស្ថានភាពនៃបញ្ហាស្ទីមនោះនេះអានេះក៏ជារឿងមួយដែលអាចកើតមានដែរដែលធ្វើឲ្យមានការដោះលែងអ្នកនយោបាយសកម្មជននយោបាយនេះបន្តបន្ទាប់នេះហើយនឹងក្រុមថាអាចស្នើមានការដោះលែងបន្តបន្ទាប់នេះយ៉ាងទៀតអាច
ចង់បង្ហាញថារូបភាពដំណើរការប្រជាធិបតេយ្យសិទ្ធិមនុស្សទៅមុខនេះជាសិទ្ធិប្រជាធិបតេយ្យមានលក្ខណៈប្រជាធិបតេយ្យសេរីពុបត្រឹមត្រូវផងដែរអញ្ចឹងឯងបានជាមានរឿងបង្កើតក្រុមប្រឹក្សាប្រជាបលអីចឹងទៅរវាងនៃគណៈបកដែលបានចូលប្រគល់ប្រជែងការបោះឆ្នោត2018កន្លងមកនេះហើយនៅក្នុងក្រុមប្រឹក្សានឹងឲ្យផ្ដល់ឋានៈទូនទីអីហ្នឹងក្នុងការផ្ដល់ចំបល់ទៅរដ្ឋាភិបាលអបាយជារឿងនេះក៏បង្ហាញដែរព្រោះថាការលទ្ធផលនៃការបោះឆ្នោតលើនេះវាជាសញ្ញាមិនល្អទេសម្រាប់ការចោទសួរថាតើការលទ្ធផលនៃការបោះឆ្នោតនេះឲ្យរដ្ឋាភិបាលហើយនឹងនីតិបញ្ញត្តិទៅមុខនេះតើជានីតិបញ្ញត្តិជាដំណើរការនយោបាយបែបប្រជាធិបតេយ្យស្រីពុបមែនដែរទេពុទ្ធសាសនាប្រសិទ្ធភាពទាំងមូលនឹងថាមានការត្រួតត្រាដោយគណៈបកទី1គណៈបកកម្មាជហើយសូម្បីតែក្រុមប្រឹក្សាឃុំមេឃុំនឹងក៏គ្រប់គ្រងតែដោយគណៈបកកម្មាជអញ្ចឹងរាល់មន្ត្រីដែលជាប់ឆ្នោតគ្រប់លំដាប់ថ្នាក់នឹងគឺថាត្រួតត្រាសិន 100% ដោយគណៈបកកម្មាជរួមទាំងប្រសិទ្ធភាពថ្មីនឹងគឺថា 100% តែម្ដងអញ្ចឹងរឿងនេះអាចជាចំណោទពលកាបបកស្រាយដែរអំពីរឿងថាតើដំណើរការទៅមុខនេះជាដំណើរការប្រជាធិបតេយ្យស្រីពុបបានដែរដើម្បីបង្កើតរូបភាពនេះខាងរដ្ឋាភិបាលក៏បានរៀបចំក្រុមប្រឹក្សាបញ្ញវលហ្នឹងទៅចឹងទៅមើលរឿងអស់នេះវាជាដំណើរនៃការចង់បានរូបភាពនៃសម្ពាធហើយនឹងវាជារឿងដែលធ្លាប់កើតមកជាទម្លាប់ហើយទីថាមុនការបោះឆ្នោតវាតឹងតែងតែក្រោយការបោះឆ្នោតវាធូរមកវិញមានការសម្រួលស្ថានភាពនយោបាយមើលទៅប្រហែលជារឿងតែកទៅនឹងរឿងអារម្មណ៍ឬក៏ kind of emotion របស់មេដឹកនាំគណៈបកកម្មណៃនឹងឬក៏មេដឹកនាំរដ្ឋាភិបាលវាមិនមែនជាមិនមែនកើតមានទេថាវាអាចធ្វើឲ្យមានអារម្មណ៍ល្អមាន emotion នេះថាអនិច្ចខំអីនឹងវាអាចធ្វើឲ្យមានការដោះលែងមិនដោះលែងសកម្មជនធ្វើឲ្យស្ថានភាពទុស្សាមិនអញ្ចឹងឯងមើលរឿងនេះវាកើតឡើងវាជាដំណើរនៃដឹកជំនាន់ដឹកគាត់គឺថាជាទម្លាប់ហើយវាជានិន្នាការដែលកើតថប់កើតឡើងរបៀបអញ្ចឹងហើយក៏វាជាស្ថានភាពថ្មីថ្មីដែលកំពុងកើតដែរដូចជាអឺលើកនេះគេថាមានសម្ពាធការមិនទទួលស្គាល់ពីសហគមន៍អន្តរជាតិនឹងវាធ្ងន់ធ្ងរដែរដែលខុសពីមុនការបោះឆ្នោតមុនតាំងពីបោះឆ្នោត93រហូតមកនឹងគេថាលើកនេះគេថាគេមិនផ្ដល់កិត្តិយសគេមិនអោយចំណាយលទ្ធផលនៃការបោះឆ្នោតនេះវាជារឿងមួយដែលគួរឲ្យព្រួយបារម្ភដែរចំពោះសម្រាប់អ្នកមានអ្នកកាន់តំណែងរដ្ឋាភិបាលនៅទីខាងមុខនេះហើយក៏មានការប្រែប្រួលដែរស្ថានភាពនៃប្រជាធិបតេយ្យស្រីពុបនេះវាអាចបានរូបភាពអញ្ចឹងហើយក៏ចង់បង្ហាញការរូបភាពឡើងវិញពីដំណើរការនៃស្រីពុបនេះទៅវិញរូបភាពនឹងវាមិនមានគុណភាពអីឲ្យច្បាស់លាស់ទេប៉ុន្តែខំប្រឹងហើយបង្ហាញរូបភាពនេះថាមានការចូលរួមពីគណៈបកដែលធ្លាប់បានចូលពុកចែងខាងបោះឆ្នោតបាទប៉ុន្តែសង្ឃឹមមួយទៀតថាស្ថានភាពនេះវាអាចទៅនឹងវាតាមទៅហើយរហូតដល់មានដំណាក់កាលនេះការដោះស្រាយនយោបាយមួយដែលអាចធ្វើឲ្យ
មានការគ្រប់គ្រងឡើងវិញពីសហគមន៍អន្តរជាតិពីប្រជាពលរដ្ឋជាពិសេសប្រជាពលរដ្ឋដែលគ្រប់គ្រងគណៈបកប្រឆាំងអីហ្នឹងគេថាគាត់អាចធ្វើឲ្យគាត់ថាយល់ឃើញថាទូស្គាល់អ្នកដឹកនាំកណ្ដាលអាជ្ញារដ្ឋាភិបាលនឹងពេញលេញឬក៏សាតោរបៀបដោះស្រាយវិទ្យុបាយនេះធ្វើឲ្យមានការត្រៀមនៅស្ដារឡើងវិញនៃការបោះឆ្នោតនៅពេលខាងមុខឬក៏ដំណើរការប្រជាធិបតេយ្យទៀតដើម្បីឲ្យបានត្រឹមត្រូវការគ្រប់សិទ្ធិមនុស្សនឹងបានត្រឹមត្រូវឡើងវិញទេហើយវាជារយៈពេលយូរទេហើយតនេះមានរបាយការណ៍ខ្លះគេប្រាប់ថាគេរកឃើញថាដំណើរនេះมันអាចស្រួលឡើងវិញដូចមុនទេទោះបីនៅក្នុងការធ្លាប់ថាក្រោយការបោះឆ្នោតនឹងស្រួលប៉ុន្តែវានៅតែមានជាការដាក់សម្ពាធយ៉ាងខ្លាំងទៅលើកម្លាំងនយោបាយនៃគណៈបកប្រឆាំងនឹងទោះបីមានការដោះលែងក៏ដោយដោយសារតែมันថាដំណើរនៃការរកដំណោះស្រាយនយោបាយនេះមើលទៅมันអាចដោះស្រាយបានក្នុងពេលខ្លីៗទេតែវារយៈពេលយូរពីព្រោះថាការដោះស្រាយនយោបាយឡើងវិញនេះគឺថាវាអាចនៅតែមានសម្ពាធគ្រប់គ្រាន់ដើម្បីធ្វើឲ្យដំណើរនៃការស្រស្រួលគ្នារវាងគណៈបកកម្មាធិការប្រចាំហើយភាគីផ្សេងៗទៀតភាគីនយោបាយផ្សេងៗទៀតធ្វើឲ្យមានការស្រស្រួលមួយនៅក្នុងការត្រៀមផែនការទៅមុខទៀតដើម្បីស្ដារស្ថានភាពនយោបាយវិចិត្រតៃការគ្រប់សិទ្ធិមនុស្សការបោះឆ្នោតមួយតម្រូវពីខាងមុខនេះតើតើដំណើរជំរឹះនៃការបោះឆ្នោតស្អីខ្លះពួកវាបញ្ហាថាលើនេះវាមានស្ថានភាពមួយដែលឥទ្ធិពលពីសហគមន៍អន្តរជាតិនៅមានកម្រិតណាទៅលើដំណើរការនយោបាយនៃប្រទេសកម្ពុជានេះអំពីស្ថានភាពនយោបាយនេះមិនដូចពីមុនទេហើយបញ្ហារឿងស្ថានការណ៍ទំនុកនេះគឺថាវាអាចមិនមានអ្នកដឹកថាដាក់ទួនទីដើម្បីជួយសម្រួលនៃការដោះស្រាយបញ្ហានយោបាយនេះគឺថាមិនមានអ្នកអាចធ្វើដល់ទួនទីទៅនឹងបានមិនដូចពីមុនគឺថាពីមុនមានបណ្ដាប្រទេសមួយចំនួនដែលបានដល់ទួនទីដូចប្រទេសជប៉ុនអីចឹងទៅហើយដូចជាអតីតព្រះមហាក្សត្រព្រះអង្គក៏មានពីដើមមកក៏ព្រះអង្គបានចូលរួមចំណែកខ្លាំងខ្លាដែរក្នុងការដោះស្រាយនយោបាយនៅប្រទេសកម្ពុជាទោះបីការឡើងដំណោះស្រាយនយោបាយនឹងយ៉ាងមិនដូចមានអ្នកមិនពេញចិត្តឬក៏ពេញចិត្តដែរប៉ុន្តែបានធ្វើឲ្យមានដំណោះស្រាយនយោបាយគឺថាមានអ្នកដែលដើរតួដែលមានប្រសិទ្ធភាពមានឥទ្ធិពលហើយលើនេះគឺថាមានការលំបាកពីបញ្ហានេះចឹងហើយបានជារបាយការណ៍ដែលគេប្រមាណមើលថាដំណើរការនៃការរដ្ឋបတ်ដំណើរការនៃការធៀបស្កត់នៃកម្លាំងនយោបាយប្រឆាំងនេះនៅតែមានបន្តហើយនឹងអាចមានរយៈពេលយូរបន្តទៀតបាទហើយនេះជាការវិភាគនៃស្ថានភាពដែលកើតឡើងនេះបច្ចុប្បន្ននេះបើតែទៅវិញណាក្រោយយើងខ្ញុំយកឃើញថាស្ថានភាពវាអាចវិវត្តដូចរបាយការណ៍ហ្នឹងដែរហើយវាអាចថា
មានការលំបាកមានការលំបាកក្នុងការដែលរកដំណោះស្រាយយោបាយមួយហើយមកដល់សភាពដើមវិញសភាពដើមហើយយ៉ាងហោចណាស់គឺថាដូចពេលកັບដំណើរការនៃ2013យ៉ាងដំណើរការនយោបាយចឹងទៅថាមានទូនទីគណៈបកប្រឆាំងខ្លាំងខ្លាមួយចូលរួមហើយប្រជាប្រដ្ឋមានលំហប្រជាធិបតេយ្យខ្លះក្នុងការបញ្ចេញមតិក្នុងការពិនិត្យមើលកិច្ចការរដ្ឋាភិបាលសង្គមស៊ីវិលនានាដែលអាចធ្វើសកម្មភាពបានដោយទទួលរងការកម្រៀងហែកមួយនៅថាមានកម្រិតមិនរហូតដល់ការប្រព្រឹត្តប្រព័ន្ធតឡាការនានាដើម្បីធ្វើការចោទប្រកាន់ដាក់ទោសដាក់ទណ្ឌពួកគេពិន័យពួកគេហើយធ្ងន់ធ្ងរដោយបច្ចុប្បន្ននេះទេបាទអានិជាការយកឃើញរបស់ខ្ញុំនៅស្ថានភាពនយោបាយហើយជួបគ្នានៅវគ្គក្រោយទៀតដែលយកប្រធានបទស្ដីពីស្ថានភាពហានិភ័យសម្រាប់ប្រទេសកម្ពុជាយើងហើយនឹងពិនិត្យមើលនៅស្ថានភាពហានិភ័យពិភពលោកផងដែរណាបាទអញ្ចឹងស្ថានភាពហានិភ័យនេះក៏វាទំនាក់ទំនងនឹងស្ថានភាពនយោបាយនឹងបច្ចុប្បន្នដែរដែលវាអាចពិនិត្យមើលតទៅទៀតនៅក្នុងប្រធានបទនេះឥឡូវនេះចូលដល់វគ្គទី2ដែលខ្ញុំនិយាយអំពីស្ថានភាពនៃហានិភ័យតទៅទៅនឹងនយោបាយសេដ្ឋកិច្ចហិរញ្ញវត្ថុនៅក្នុងស្ថានភាពនៅក្នុងប្រទេសកម្ពុជាហើយនឹងពិនិត្យមើលនៅក្នុងទិដ្ឋភាពពិភពលោកទាំងមូលហើយហានិភ័យដែលខ្ញុំយកមកជែកនៅថ្ងៃនេះគឺដកស្រង់ចេញពីរបាយការណ៍ច្រើនប៉ុន្តែដែលខ្ញុំចាប់អារម្មណ៍មានរបាយការណ៍មួយដែលខាងហៅថា Economic Intelligence Unit ហ្នឹងឬក៏អង្គភាព Economic Intelligence ហ្នឹងគេបានសិក្សាហានិភ័យនៅប្រទេសជាច្រើនហើយដែលឡែកប្រទេសកម្ពុជាយើងគេមានការសិក្សាមួយដែលឡែកជាពិសេសគេសិក្សាដែលធ្វើបច្ចុប្បន្នភាពនៅក្រៅប្រទេសរបស់ឆ្នោតក្នុងនេះតើតើប្រទេសកម្ពុជាយើងអាចនឹងមាននៅវាហៅថា scenario បានថាស្ថានភាពដែលអាចកើតមានរយៈពេល2ឆ្នាំទៅមុខទៀតនេះថាវាអាចមានកើតអីខ្លះណាដែលអាចជាការនៃហានិភ័យនេះមានន័យថាអាចជួបនឹងបញ្ហាឬក៏ជួបនឹងការប្រឈមជួបនឹងស្ថានភាពមិនល្អសម្រាប់កម្ពុជាប៉ុន្តែហានិភ័យនៅពេលខ្លះក៏វាជាចំណុចវិជ្ជមានដែរព្រោះថាហានិភ័យមិនមែនជាចំណុចអវិជ្ជមានទាំងអស់ទេវាអាចមានចំណុចវិជ្ជមានផងដែរដែលអាចជួយឲ្យដំណើរការនៃនយោបាយសេដ្ឋកិច្ចនៅកម្ពុជានេះអាចទៅល្អប្រសើរដែរគេសិក្សាទៅលើហានិភ័យនេះគឺថាគេពិនិត្យមើលទៅលើវាបើសិនក្នុងនៃខ្ញុំពយល់ងាយតែពិតគេវាតម្លៃពីចំណុចគេថាប្រើពាក្យថាវាតម្លៃពីគេហ្នឹងគេថាពី A ទៅ D ណាពី A ទៅ D គឺថាបើសិនជាកណ្ដីដែលហានិភ័យយើងមិនស្អីខ្លាំងគេថាតម្រិតកម្រិត A ណាហានិភ័យល្មមគេថាកម្រិត B ហានិភ័យគេថាវាអាចកម្រិតខ្លាំងណាស់ C
កកម្រិតខ្លាំងមែនទែនគឺថាអាចមានបញ្ហាច្រើនកម្រិត D ណាឬក៏ A B C D ណាជាភាសាប្រាំងប៉ុន្តែខ្ញុំធ្វើការពន្យល់នេះធ្វើការមិនសំទុះមិនពន្យល់នេះគឺការពិភាក្សាឬក៏បកស្រាយនេះគឺថាងាយស្រួលបាទថាកម្រិតដែលយើងហានិភ័យបើសិនគេឲ្យកម្រិត5ថាកម្រិតទីខាក្រំផុតថាវាថា1ណាហើយកម្រិតសន្ទុះកម្រិតល្អមល្អមផុតដែលអាចហានិភ័យនៅនេះទៀតថាកម្រិតបន្ទុក1ឧទាហរណ៍ពិនវាកាន់តែក្រក់ទៅក្រក់ទៅវាថាអាច2 3 4 5ណា5ហ្នឹងគឺថាក្រំផុតអានេះបើសិនខ្ញុំយកមកធ្វើការពន្យល់ជាតួលេខវិញវាងាយពន្យល់ជាភាសាអាចស្ដាប់បានភាសា ABC ហ្នឹងក៏វាបាក់ដែរពាក្យ ABC ហ្នឹងមួយដែលអាចហានិភ័យទៀតឬក៏5ហានិភ័យខ្ពស់ហ្នឹងបើគេពិនិត្យមើលស្ថានភាពនៃនយោបាយសេដ្ឋកិច្ចកម្ពុជាហ្នឹងគឺថាហានិភ័យគេបែងចែកជាពីរក្រុមក្រុមមួយតាក់ទិនទៅនឹងគេហៅថាប្រតិបត្តិការនៃប្រទេសកម្ពុជាយើងដំណើរការឬក៏ operation នេះដែលអាចឆ្លងកាត់ការងារប្រតិបត្តិការដំណើរការទៅមុខហ្នឹងវាអាចជួបហានិភ័យហ្នឹងគេថាគេពិនិត្យមើលលើចំណុចសំខាន់ៗមួយចំនួនជាពិសេសតើទៅនឹងបញ្ហាសន្តិសុខតើទៅនឹងបញ្ហាស្ថិរភាពនយោបាយប្រសិទ្ធភាពរដ្ឋាភិបាលទៅមុខគេពិនិត្យមើលពីច្បាប់ណាការរៀបចំច្បាប់ការអនុវត្តច្បាប់ហើយគេពិនិត្យមើលពីម៉ាក្រូសេដ្ឋកិច្ចគេពិនិត្យមើលពីពាណិជ្ជកម្មបរទេសណាហើយនឹងលទ្ធភាពដែលយើងអាចសងលុយគេណាទីហោះថាយើងខ្ចីលុយគេយើងអាចសងលុយគេឬក៏យើងទិញទំនិញគេយើងអាចមានលទ្ធភាពសងលុយគេអត់គេពិនិត្យមើលពីហិរញ្ញវត្ថុគេពិនិត្យមើលពីពន្ធគេពិនិត្យមើលពីទីផ្សារពលកម្មគេពិនិត្យមើលពីទេថារចនាសម្ព័ន្ធនេះមកគេមើលផ្នែកហានិភ័យដែលតទៅនឹងប្រតិបត្តិការហានិភ័យមួយទៀតគេពិនិត្យមើលអំពីទៅលើ credit credit មានថាលទ្ធភាពដែលគេអាចឲ្យតម្លៃណាគេឲ្យតម្លៃថាក្នុងនៃតទៅនឹងហិរញ្ញវត្ថុសេដ្ឋកិច្ចហ្នឹងគេថា credit យើងមាន credit ខ្ពស់នៅក្នុងនៃឯកជនខ្ញុំយល់ខ្ញុំអាចក្នុងនៃឲ្យវាស្រួលគឺណាក្នុងនៃឯកជនគេណាគេនិយាយពាក្យថាអ្នកណាមាន credit ច្រើនគេថាគេឲ្យមនុស្សហ្នឹងគេថាបើចង់ខ្ចីលុយគេគេអាចឲ្យខ្ចីបានណាឬក៏គេជឿទុកចិត្តច្រើនណាមានន័យថាគេជឿមានគេមានជំនឿគេឲ្យតម្លៃគេអាចតាក់ទងការងាររស់ស៊ីឲ្យខ្ចីលុយឬក៏គេចង់ទំនាក់ទំនងជាមួយយើងបានណាជាពិសេសគេពិនិត្យមើលទៅខាងហិរញ្ញវត្ថុសេដ្ឋកិច្ចក្នុងនេះគេពិនិត្យមើលអំពីហើយអត្តបទ័យភាពនៅក្នុងក្របខ័ណ្ឌហិរញ្ញវត្ថុសេដ្ឋកិច្ចគេនិយាយពីបំណុលនេះឯងពួកបំណុលជាពាក្យមកទេនេះវាអាចប៉ះពាល់ទៅលើអត្តបទ័យភាពរបស់ប្រទេសខ្លួននឹងធម្មតាទៅពាក្យគេគេថាយើងជាប់បំណុលណាហើយយើងត្រូវតែសងគេ
ទី2គេថានេះគេមើលពីរូបិយវត្ថុណាតើតើលុយតើតើដំណើររូបិយវត្ថុរបស់យើងនឹងវាមានស្ថិរភាពអត់ជាសេប្រាក់រៀលអីហ្នឹងគេពិនិត្យមើលពីធនាគារសកម្មភាពធនាគារនៅក្នុងប្រទេសកម្ពុជាយើងគេពិនិត្យមើលពីស្ថានភាពនយោបាយគេពិនិត្យមើលពីស្ថានភាពសេដ្ឋកិច្ចតើគេរកឃើញយ៉ាងម៉េចនៅក្នុងហានិភ័យនៅក្នុងប្រទេសកម្ពុជាយើងនេះពេលទៅមុខទៀតក្នុងរយៈពេល2ឆ្នាំឬក៏ទៅច្រើនជាង2ឆ្នាំនៅពេលខាងមុខនេះប៉ុន្តែមុនខ្ញុំទៅចែកទៅលើហានិភ័យនៅក្នុងប្រទេសកម្ពុជានៅក្នុងរបាយការណ៍ហ្នឹងក៏គេឲ្យពិនិត្យដែរព្រោះថាប្រទេសយើងវាមិនអាចថែទ្រនៅដាច់ដោយឡែកណាដាច់ដោយឡែកមិនទទួលហានិភ័យឬក៏បាយកាសសម្ពាធពីខាងក្រៅទេយើងអាចទទួលដែរពីស្ថានភាពពីខាងក្រៅនៅក្នុងនេះគេមើលទស្សនវិជ្ជាពិភពលោកតែមូលហ្នឹងគឺថាមានបញ្ហាហានិភ័យធំធំដែរគេឃើញថាកើតមាននៅក្នុងពិភពលោករឿងដែលធំបំផុតហ្នឹងគឺថារឿងបញ្ហាពាណិជ្ជកម្មសេរីនេះឯងហើយអ្នកដែលមានឥទ្ធិពលនៅក្នុងរឿងពាណិជ្ជកម្មសេរីនេះគឺថាបណ្ដាប្រទេសលោកប្រចាំលោកឯងជាពិសេសសហរដ្ឋអាមេរិកលើនេះសហរដ្ឋអាមេរិកគេថាក្នុងរដ្ឋាភិបាលត្រាំហ្នឹងគេបានប្រកាន់នូវគោលនយោបាយមួយច្បាស់គឺចង់ការពារផលប្រយោជន៍ពាណិជ្ជកម្មមានន័យថាកិច្ចការរុស្ស៊ីខាងសេដ្ឋកិច្ចគឺថាទាំងមិនបានផលប្រយោជន៍ទៅប្រទេសគេហើយសប្តាហ៍នេះគឺថាមានជាគោលនយោបាយថ្មីរបស់លោកត្រាំហ្នឹងគឺថាចង់ដាក់ការដាក់ចេញមួយនៅគោលនយោបាយថាការពារផលប្រយោជន៍ពាណិជ្ជកម្មអាមេរិកអញ្ចឹងហើយអាមេរិកនឹងប្រហែលជាចង់ដកខ្លួនចេញពីកិច្ចព្រមព្រៀងជាច្រើនទាក់ទងទៅនឹងខ្សែថាពាណិជ្ជកម្មសេរីនេះឯងហើយតែប្រទេសកម្ពុជាយើងនេះជាប្រទេសដែលមានគេថាផលប្រយោជន៍ច្រើនអំពីពាណិជ្ជកម្មសេរីនេះពាណិជ្ជកម្មសេរីនេះគឺថាមានន័យថាយើងអាចមានលទ្ធភាពនាំទំនិញណាដែលយើងផលិតដូចជាវិជ្ជាភ័ណ្ឌផលិតផលដែលចេញពីរោងចក្រកាត់ដេរហ្នឹងគឺថាយើងអាចទៅលក់នៅសហរដ្ឋអាមេរិកដោយមានការដែលមិនយកពន្ធថានេះជាសក្តានុពលនៃផលប្រយោជន៍បានពីពាណិជ្ជកម្មសេរីដូចប្រទេសកម្ពុជាយើងប៉ុន្តែអ្នកខាតសហរដ្ឋអាមេរិកគាត់លើកឡើងថាគាត់ខាតណាដោយសារតែគេនាំចូលទៅប្រទេសខ្លួនហើយខ្លួនជាអ្នកទិញអញ្ចឹងទៅយូរយូរទៅនៅក្នុងប្រទេសខ្លួនគាត់មានអ្នកដែលអត់មានគេហៅថាអ្នកមានរោងចក្រផលិតអត់អីចឹងអត់អាចបង្កើតការងារបានអញ្ចឹងទៅការងារនឹងវានៅខាងក្រៅវិញទៅនៅប្រទេសមួយចំនួនដូចប្រទេសចិនប្រទេសអីចឹងទៅអញ្ចឹងទៅសហរដ្ឋអាមេរិកនេះគឺថាគេក្រុមចំជាសរដ្ឋាភិបាលស្រុកត្រាំហ្នឹងគឺថាលោកដាក់ទានការមួយគឺថានឹងដកខ្លួនចេញពីពាណិជ្ជកម្មសេរីគេប្រព្រឹត្តពាណិជ្ជកម្មសេរីទៅនេះគឺថាការវិភាគរបស់គេថាកម្រិតហានិភ័យខ្ពស់ណាស់គឺថាស្ថានភាពនេះបើសិនជាមានគោលនយោបាយនេះចេញឡើងមែនគឺនឹងមានផលប៉ះពាល់នឹងពិភពលោកទាំងមូលទៅលើវិស័យពាណិជ្ជកម្មនេះហើយវាអាចធ្វើឲ្យមានស្ថានភាពសេដ្ឋកិច្ចហ្នឹងគឺថាអស្ថិរភាពគឺថាកម្រិតគេវាតម្លៃហ្នឹងកម្រិតហានិភ័យខ្ពស់ណាស់ហើយវាអាចកើតឡើងហើយវាអាចកើតឡើង
កម្រិតនឹងអាចកើតឡើងខ្លាំងគេពិនិត្យមែននៅក្នុងដែលតេតិននឹងគេហៅថាដំណើរនៃហានិភ័យដំណោះសន្តិសុខឬក៏ដំណោះភូមិសាស្ត្រនយោបាយនេះគេរកឃើញថាដែលអាចមានផលប៉ះពាល់មកលើប្រទេសកម្ពុជាលើពិភពលោកដែរគឺដំណោះនៅសមុទ្រចិនខាងត្បូងណាដែលរឿងសមាជិកប្រទេសអាស៊ានហើយនឹងប្រទេសចិនហើយនឹងសហរដ្ឋអាមេរិកហើយនឹងបណ្ដាប្រទេសនានាដូចអូស្ត្រាលីទៀតណាដែលចូលរួមនៅក្នុងដំណោះនេះប៉ុន្តែរឿងដំណោះនៅសមុទ្រចិនខាងត្បូងនេះវាមិនកម្រិតខ្ពស់ពេកទេដែលអាចកើតហានិភ័យខ្ពស់ដែលប៉ះពាល់សេដ្ឋកិច្ចនយោបាយស្ថិរភាពគឺថាកម្រិតត្រឹមមធ្យមទេមធ្យមទេមិនខ្ពស់ខ្លាំងដែលធ្វើឲ្យដូចជារឿងនៃនយោបាយរបស់លោកក្រមស្ដីពីការដកពាណិជ្ជកម្មស្រីកិច្ចប្រំពៃពាណិជ្ជកម្មស្រីនេះទេប៉ុន្តែទោះបីចំណាត់ឲ្យទំនាស់នៅសមុទ្រចិនខាងត្បូងនេះវាអាចមានផលប៉ះពាល់ដោយសារលើនេះគេរកឃើញថាប្រទេសកម្ពុជាយើងអាចដូចជាមានចំហនៅក្នុងរឿងប្រកាសប្រកាន់នៅក្នុងរឿងទំនាស់នេះបានថាយើងលោកដៃនៅក្នុងរឿងទំនាស់នេះដែរលោកដៃតង់ថាយើងបានកាន់ជើងខាងជាសិទ្ធិកាន់ជើងខាងប្រទេសចិនណាហើយសមាជិកប្រទេសអាស៊ានមួយចំនួនហ្នឹងហាក់ដូចជាមិនសប្បាយចិត្តចំពោះប្រទេសកម្ពុជាយើងទៅគេចង់ឲ្យយើងហ្នឹងតែថាជាមិត្តភក្តិឬក៏ជាប្រទេសដែលនៅគូផងរបងជាមួយក្នុងសហគមន៍អាស៊ានហ្នឹងគេថាចង់ឲ្យកម្ពុជាគ្រប់គ្រងសមាជិកអាស៊ានមួយចំនួនដែលមានទំនាស់ជាមួយចិនហ្នឹងប្រដែយើងប្រកាន់ចំហថានៅខាងចិនណាខាងចិនទោះបីយើងថាយើងអព្យាក្រឹតតែប៉ុន្តែគេឃើញថាប្រទេសយើងថាបានយើងទៅខាងចិនព្រោះតែយើងបានឲ្យការនិយលព្រមឬគោលនយោបាយមួយចំនួនហ្នឹងទៅលើគោលនយោបាយប្រទេសចិនហ្នឹងឯងចឹងទៅវាអាចយើងមានផលប៉ះពាល់ណាប៉ុន្តែគេថាឥទ្ធិពលហ្នឹងគឺมันធំទេវាអាចកម្រិតមធ្យមมันខ្លាំងប៉ុន្តែរឿងមួយដែលគេរកឃើញហ្នឹងគឺអ្នកអាចជាហានិភ័យដែរប៉ុន្តែมันខ្ពស់ទេតម្លៃប្រេងណាប្រទេសកម្ពុជាយើងក៏អាចរងផលប៉ះពាល់នៅតម្លៃប្រេងពិភពលោកដែរព្រោះតម្លៃប្រេងវាអាចឡើងបន្តដោយសារតំណោះនៅមជ្ឈមបូពាណានៅប្រទេសអ៊ីរ៉ង់នៅតំណោះកាន់ខ្លាំងទៅរឿងសហរដ្ឋអាមេរិកនៅអ៊ីរ៉ង់ហើយនៅបណ្ដាប្រទេសប្រចាំលោកនឹងវាអាចធ្វើឲ្យមានបញ្ហាតម្លៃប្រេងសហរដ្ឋសហភាពសន្តិសុខរុស្ស៊ីហ្នឹងប្រទេសរុស្ស៊ីហ្នឹងក៏ជាផ្នែកនៃធ្វើឲ្យមានតម្លៃប្រេងហ្នឹងទៀតឬក៏ឡើងខ្ពស់ណាស់ប៉ុន្តែគេរកឃើញកម្រិតហានិភ័យហ្នឹងมันជាធំប្រមាណទេมันជាឬក៏កម្រិតដល់មធ្យមនេះគេថារវាងកម្រិតទាបហើយកម្រិតមធ្យមនេះថាវាអាចជួបនៅបញ្ហាហ្នឹងប៉ុន្តែมันគន់ធ្ងរពេកទេរឿងមួយទៀតដែលគេរកឃើញគឺនិន្នាការនៃការធ្លាក់ចុះនៃសេដ្ឋកិច្ចរបស់ចិនហើយប្រទេសកម្ពុជាយើងក៏មានតំណែងតំណងខ្លាំងជាមួយប្រទេសចិនដែរជាពិសេសការខ្ចីលុយពីប្រទេសចិនដើម្បីគ្រប់គ្រងគម្រោងមួយចំនួនទីតារចនាសម្ព័ន្ធនេះហើយប្រទេសចិនតែគេរកឃើញគឺថាការវាតម្លៃគឺថាប្រទេសសេដ្ឋកិច្ចប្រទេសចិនហ្នឹងវាអាចមានការធ្លាក់ចុះការធ្លាក់ចុះច្រើនបន្តរឿងការធ្លាក់ចុះអត់ខ្ញុំមើលខ្ញុំនឹងយកមកពិភាក្សានៅក្នុងវគ្គក្រោយដែរអំពីស្អីខ្លះដែលធ្វើឲ្យមានការប្រយុទ្ធរំនេះ
ការធ្លាក់ចុះប្រជាប្រតិជនសេដ្ឋកិច្ចប្រតិជននេះប៉ុន្តែរកឃើញមួយនៃគេរកឃើញទោះនោះគឺថាប្រទេសមានបញ្ហាដែរនយោបាយរដ្ឋាភិបាលចិនគ្រប់គ្រងហិរញ្ញវត្ថុសេដ្ឋកិច្ចនៅក្នុងប្រទេសចិនមានបញ្ហារ៉ាវល់គេរកទីហោមួយដូចជារឿងការលក់ផ្ទះដែរគេចុះតម្លៃលក់ផ្ទះថោកថោកនោះក៏លក់មិនបានដែរឥឡូវនេះនៅមានបញ្ហានេះអចលនៈវត្ថុអីនៅប្រទេសចិនហ្នឹងការលំបាកក្នុងការលក់អីចឹងទៅប៉ុន្តែមានរឿងច្រើនទៀតដែលតាក់ទងទៅនឹងផលប៉ះពាល់នៃពាណិជ្ជកម្មជាមួយនឹងប្រទេសអាមេរិកអីហ្នឹងក៏អាចធ្វើឲ្យប៉ះពាល់នឹងការធ្លាក់ចុះសេដ្ឋកិច្ចប្រទេសចិនដែរបាទលំអិតនេះខ្ញុំមើលខ្ញុំតិចយកទៅជជែកនៅវគ្គក្រោយៗទៀតអំពីបញ្ហារឿងសេដ្ឋកិច្ចពិភពលោកឬក៏ប្រទេសចិនឬប្រទេសមួយចំនួនដើម្បីបកអំពីបញ្ហានេះគេរកឃើញដែរមានបញ្ហាដែលអាចណែនាំប៉ុន្តែមិនពួតទេគឺថាហានិភ័យដែរកើតនៅសហភាពអឺរ៉ុបនេះគឺថាមានបញ្ហារង្គោះរង្គើដែរមិនមែនគឺថាចងគ្នាបានទៅជាសហភាពអឺរ៉ុបនោះប៉ុន្តែសមាជិកមួយចំនួនហ្នឹងក៏ចាប់ផ្ដើមមិនសប្បាយចិត្តក៏ចាប់ដាក់ដកចេញខ្លួនដូចជាប្រទេសអង់គ្លេសណាដកចេញពីសហភាពអឺរ៉ុបឥឡូវថ្មីថ្មីនេះមានអ៊ីតាលីទៀតណាមានអ្នកនយោបាយមកចូលប្រគល់ប្រជែងនេះគឺថាទៅធ្វើនីការនេះកើនឡើងនៃការគ្រប់គ្រងពីប្រជាពលរដ្ឋណាដែលចង់ដកខ្លួនចេញពីសហភាពអឺរ៉ុបអញ្ចឹងទៅប្រទេសក្រិចប្រទេសមួយចំនួនទៀតណាដូចនៅអឺរ៉ុបកើតអីហ្នឹងគឺថាក៏ចាប់ដើមមានការអន់ចិត្តជាមួយនឹងសហភាពអឺរ៉ុបអញ្ចឹងសហភាពអឺរ៉ុបក៏កំពុងតែមានបញ្ហានៃការជួបហានិភ័យដែរនៅក្នុងអស្ថិរភាពនៃហៅថានយោបាយផ្ទៃក្នុងនៃសមាជិករបស់ខ្លួនប៉ុន្តែកម្រិតទៀតទេមិនខ្ពស់ទេប៉ុន្តែសហភាពអឺរ៉ុបគឺថានយោបាយគោលនយោបាយរបស់សហភាពអឺរ៉ុបមានឥទ្ធិពលលើកម្ពុជាដូចជាគោលនយោបាយរឿងពាណិជ្ជកម្មទាំងសហភាពអឺរ៉ុបគឺអ្នកដែលផ្ដល់ផលប្រយោជន៍ពាណិជ្ជកម្មដល់ប្រទេសកម្ពុជាខ្ពស់ណាស់តែទិន្នទៅនឹងរឿងការផលិតនៅវិជ្ជាភ័ណ្ឌឬក៏រោងចក្រកាត់ដេរនានាហ្នឹងគឺថាយើងបាននាំចេញទៅសហភាពអឺរ៉ុបច្រើនណាស់រាប់ពាន់លានដុល្លារបូកមួយអាមេរិកនៅសហភាពអឺរ៉ុបហ្នឹងគឺថាពាណិជ្ជកម្មនេះខាងថានាំវិជ្ជាភ័ណ្ឌឬក៏កាត់ដេរហ្នឹងគឺថាជាង 70% នោះដែលយើងឲ្យនាំចេញទៅហើយពាណិជ្ជកម្មយើងដែលធំបានផលច្រើនគឺការនាំចេញនៅផលិតផលដែលចេញពីវិជ្ជាភ័ណ្ឌរួមចាក់វិជ្ជាភ័ណ្ឌហើយរួមចាក់កាត់ដេរហ្នឹងឯងតែនេះវាអាចផលប៉ះពាល់បើសិនជាយោបាយទីក្នុងរបស់សហភាពអឺរ៉ុបមិននឹងណោអញ្ចឹងទៅវាជួបឧបសគ្គច្រើននៅក្នុងសេដ្ឋកិច្ចណាហើយគោលយោបាយមួយចំនួនដែរតែតើទៅឲ្យផលប្រយោជន៍របស់ប្រទេសកម្ពុជាគេថា everything in time ណាគេអាចធ្វើពាណិជ្ជកម្មជាមួយយើងឲ្យផ្ដល់ផលប្រយោជន៍យើងច្រើនលើកលែងតែគ្រឿងអាវុធព្រិចកិច្ចប្រងព្រៀងហ្នឹងគេថាឥឡូវនេះមិនត្រឹមតែត្រូវបានមានការត្រួតពិនិត្យដោយសហភាពអឺរ៉ុបឡើងវិញទេនេះដោយសារគេពិនិត្យមើលពីអ្វីដែលជាស្ថានភាពនយោបាយនៅប្រទេសកម្ពុជាយើងការគ្រប់សិទ្ធិលួយហ្នឹងតែវាអាចដែរបើសិនជាមានបញ្ហាផ្ទៃក្នុងសហភាពអឺរ៉ុបហ្នឹងមិនស្ថិរភាពអីហ្នឹងវាអាចមានផលប៉ះពាល់នឹងគោលនយោបាយមួយចំនួនមកដល់ប្រទេសកម្ពុជាខ្លះណាប៉ុន្តែគេរកឃើញកម្រិតទីមិនជាខ្ពស់ទេឥឡូវមកមើលហានិភ័យផ្ទាល់ដែលប៉ះពាល់ដែរនៅក្នុងប្រទេសកម្ពុជាយើងដែល
ដែលអាចថាកើតឡើងនៅក្រោយពេលការបោះឆ្នោតនេះហើយទៅមុខទៀតណា2ឆ្នាំឬក៏នេះពិនិត្យមើលអំពីរឿងបញ្ហាសន្តិសុខបញ្ហាសន្តិសុខនេះគេថាខាង economic intelligence unit នេះគេថា intelligence unit នេះដែលអង្គភាពហ្នឹងគេថាគេបានសិក្សាទៅថាបើសិនជាពី1ដល់5ណាបើគេឲ្យការវាតម្លៃពី1ដល់5 1 2 3 4 5 1 1បានន័យថាទៀបនៃហានិភ័យទៀប5មានន័យថាហានិភ័យខ្ពស់បានន័យថាយើងបញ្ហាសន្តិសុខយើងនេះគេថាមិនទាន់បានធានាបានត្រឹមត្រូវទេគេថានៅកម្រិតលេខ3បើសិនជាគេថាអាចមានបញ្ហាណាអាចមានបញ្ហាសន្តិសុខនេះណាដែលវាមិនមែនធានាបាននៅហានិភ័យនឹងទៀតទេគេថានៅកម្រិតលើមធ្យមណាលើមធ្យមដែលអាចជួបហានិភ័យអសន្តិសុខស្ថិរភាពនយោបាយគេថាគេឲ្យដល់ទឹកបន្ទប់ដែរដែលមិនអសន្តិសុខសម្រាប់យើងគេថាអាចដល់14ណាអា5នឹងថាខ្ពស់បំផុតហើយហានិភ័យនឹងគេថាអាចអតិភិបអ្នកអាចកើតឡើងក្នុងអំឡុង2ឆ្នាំនេះគឺអាចកើតនៅបញ្ហាអសភិបនយោបាយប៉ុន្តែគេឲ្យបន្ទុកយើង4ណា D កម្រិត D អញ្ចឹងគេគិតប្រមើលថាអាចយើងជួបបញ្ហាអស្ថិរភាពនយោបាយឥឡូវនេះវាបញ្ហាដំណោះនយោបាយប៉ុន្តែអស្ថិរភាពនយោបាយគេនៅរឹតមើលឃើញថាវាជាអាចកើតឡើងណាអាចកើតឡើងប្រសិទ្ធភាពរដ្ឋាភិបាលគេថាគេឲ្យអក្រក់បំផុតមកគឺថាដល់កម្រិត E កម្រិតលេខ5តែម្ដងគឺថាมันមានទេប្រសិទ្ធភាពរដ្ឋាភិបាលហ្នឹង efficiency របស់ government ហ្នឹងគឺថាវាអាចទៅរួចទេហានិភ័យពោះណាអាចអភិបាលកិច្ចអក៏កាន់តែអក្រក់ណាពួករិះសាគេពិនិត្យមើលអំពីរបៀបដឹកនាំទៅមុខហ្នឹងគឺថាប៉ះមួយដឹកនាំណាដឹកនាំរដ្ឋណាដឹកនាំនៅក្នុងជាហៅថានីតិបញ្ញត្តិនីតិប្រតិបត្តិហើយនឹងមានឥទ្ធិពលខ្លាំងទៅលើប្រព័ន្ធតុលាការស្អីស្អីនឹងយោធាអីហ្នឹង one party control ហ្នឹងគឺថាគ្មានសិទ្ធិភាពវាអាចទៅជាដូចសម័យទសវត្ស80អីចឹងទៅមុនកាលបោះឆ្នោត93ហ្នឹងគឺថាវាអត់មានសិទ្ធិភាពទេហើយវាជាបញ្ហាសម្រាប់ក្នុងកិច្ចការរុស្ស៊ីទៅមុខទៀតហ្នឹងឬក៏ពាណិជ្ជកម្មសិទ្ធិសកម្មភាពសេដ្ឋកិច្ចនានាការបោះឆ្នោតដូចយើងដឹងហើយគេគេឲ្យបន្ទុកហានិភ័យនឹងដល់ D ណាលេខ4ណាលេខ4គេថាយើងមានច្បាប់នឹងថាធ្វើមកមានបញ្ហាណាច្រើនដែរមិនគ្រប់តាមគោលការណ៍នីតិរដ្ឋយកច្បាប់អនុវត្តនឹងក៏មានជាបញ្ហាដែរអ្នកណាមានអំណាចគេថាយកអនុវត្តទៅសម្រាប់គេថាវាអត់បានយកទៅអនុវត្តទៅសម្រាប់ឲ្យវិជាប្រដ្ឋនឹងចូលរួមគ្រប់គ្រងគ្រប់នឹងត្រឹមត្រូវទេគឺថាយកតអនុវត្តមានបញ្ហារឿងអើងទៅក្រុមនេះទៅក្រុមនោះអញ្ចឹងទៅច្បាប់នឹងគឺថាមានបញ្ហាច្រើនប៉ុន្តែចំណុចយើងវិជ្ជមានហានិភ័យដែលគេរកឃើញគឺម៉ាក្រូសេដ្ឋកិច្ចប្រទេសកម្ពុជាយើងនឹងគឺថាគេអត់ឃើញមានការកម្រិតហានិភ័យនឹងខ្ពស់ទេគឺថាកម្រិតលេខ1ណាឬក៏ A មានន័យថាអត់មានហ្មងគឺថាយើងស្ថានភាពសេដ្ឋកិច្ចម៉ាក្រូសេដ្ឋកិច្ចយើងគឺថាល្អគឺថាមានន័យថាមិនមានន័យថាអ្វីដែលយើងដំណើរការមកកំណើនសេដ្ឋកិច្ចណាដែលមាន7%រៀងរាល់ឆ្នាំ
ប្រហែលជាឆ្នាំក្រោយនោះវាអាចថាធ្លាក់តិចតួចណាឆ្នាំក្រោយមួយទៀតទៅដល់ឆ្នាំ2008ប៉ុន្តែវានៅមានបញ្ហាវាមានរឿងស្ថិរភាពវិស័យមួយចំនួនវិស័យកសិកម្មកាត់ដេរទេសចរស្អីស្អីហ្នឹងគេថាថាវិការជាតិអីហ្នឹងគេថារកឃើញជាកម្រិតនៃម៉ាក្រូសេដ្ឋកិច្ចគេថាមានស្ថិរភាពហើយហានិភ័យហ្នឹងនៅទៀតទៀតបំផុតណាតិចមួយប៉ុន្តែគេរកឃើញថាបញ្ហាពាណិជ្ជកម្មហើយលទ្ធភាពដែលយើងអាចសងលុយទៅគេវិញណាពេលទិញរបស់គេសងលុយខ្ញុំនិយាយរត់យើងឬក៏យើងប្រទេសកម្ពុជាទាំងមូលអាចមានលទ្ធភាពសងវិញគេថាយើងនៅគិតនៅហានគេគិតថាប្រទេសយើងមានលក្ខណៈហានិភ័យខ្ពស់គេថាក្នុង5បន្ទុកនេះយើងជួបលេខ4ណាគេឲ្យលេខ4ណា D គេថាពាណិជ្ជកម្មបរទេសហ្នឹងក៏អាចជួបហានិភ័យណាដូចយើងនិយាយដើមអាចបញ្ហាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបគេអាចលុបចោលនៅកិច្ចព្រមព្រៀងពាណិជ្ជកម្មផ្ដល់នេះគេថាផលប្រយោជន៍របស់ប្រទេសកម្ពុជាយើងដែលការនាំចេញមិនយកពុនណាមិនយកពុនគេអាចទៅយកពុនវិញណាអញ្ចឹងទៅពាណិជ្ជកម្មហ្នឹងវាអាចមានបញ្ហាមិនមានការរីចម្រើនមិនមានដំណើរការទៅបានផលច្រើនអញ្ចឹងទៅគិតថាហានិភ័យខ្ពស់ទាំងការសងលុយគេហើយនឹងការពាណិជ្ជកម្មនៅកម្រិត D ណាបញ្ហារឿងហិរញ្ញវត្ថុខាងធនាគារនេះក៏មិនយើងមានលទ្ធភាពដែលថាយើងអាចមានស្ថិរភាពមើលមុំសេដ្ឋកិច្ចអីពាណិជ្ជកម្មសន្តោសអានេះហិរញ្ញវត្ថុនោះគឺថាក្នុងធនាគារវាមិនជាបញ្ហាចោលទេវានៅកម្រិតហានិភ័យប៉ុន្តែតាមបន្ទុកលេខ3ទេជាមធ្យមលឿនមធ្យមទីទួចណែដែលអាចជួបហានិភ័យប៉ុន្តែគេរកឃើញថាហានិភ័យខាងពន្ធដារនេះគឺល្អតែក្រៅទៅពីម៉ាក្រូសេដ្ឋកិច្ចនេះគេថាពន្ធដារនៅប្រទេសកម្ពុជាយើងកម្រិតហានិភ័យនឹងទាបទេតាមB លេខ2ណាទាបមិនមែនទាបបំផុតទេគេថាទាបល្មមតែមិនអាចហានិភ័យខ្ពស់ទេហើយពន្ធដារមានន័យថាទីមួយយើងផ្ដល់រឿងពន្ធនេះគេថាទៅឲ្យខាងរុស្ស៊ីអីនេះគេថាមានកម្រិតទាបនៅឡើយទេហើយនយោបាយយកពន្ធអីហ្នឹងគេថាវាមិនទាន់រឹតបន្តឹងអីខ្លាំងធ្វើឲ្យពិបាករកស៊ីធ្វើកិច្ចការទៅដល់ប្រជាពលរដ្ឋទេណានេះជាការគេរកឃើញហានិភ័យហើយទីផ្សារពលកម្មនេះគេរកឃើញនៅបញ្ហានេះបើទោះបីថាពលប្រាក់ខែសម្រាប់ពលករនៅទាបក៏ដោយប៉ុន្តែមិនប្រកាសថាយើងមានហានិភ័យហ្នឹងទាបឯនៅហានិភ័យខ្ពស់អានិភ័យខ្ពស់នឹងរហូតដល់បន្ទុកលេខ4ឬក៏ D ណាបន្ទុកលេខ4ចិត្តខ្ពស់ដែរគួរឲ្យគេព្រួយបារម្ភដោយសារឯសារតែកម្មករនឹងជួបបញ្ហាច្រើនណាជួបបញ្ហាច្រើនគ្នាមិនអាចថាប្រើប្រាស់ចំណូលប្រាក់ខែនឹងគ្រប់គ្រាន់សម្រាប់ចាយវិញចិញ្ចឹមជីវភាពហើយចង់ទៅពេលបំពេញការងារនៅក្នុងរោងចក្រហ្នឹងតែជួបបញ្ហារឿងហៅថាអត់មានសមត្ថភាពធ្វើឲ្យមានការដឹកកម្មកងជួបគ្រោះថ្នាក់ច្រើនណាស់នៅពេលបំពេញការងារក្នុងចាក់ហើយការគ្រប់សិទ្ធិកម្មកងហ្នឹងក៏នៅទៀតអានេះគឺជាបញ្ហាដែរហើយធ្វើឲ្យកម្មកងហ្នឹងចេញតវ៉ាការផ្ដល់លុយកាត់សងអីសម្រាប់ឲ្យកម្មកងហ្នឹងពេលគ្នាមានបញ្ហាអីហ្នឹងគេថាមានការដឹកមិន
មិនផ្ដាល់ជាការត្រឹមត្រូវនឹងជំធ្វើឲ្យកម្មកនេះអាចចេញតបបានច្រើននេះគឺគេរកឃើញកម្រិតនៃហានិភ័យទីផ្សារពលកម្មហ្នឹងគឺថានៅកម្រិតកម្រិតទី4ណាហានិភ័យអាចតែទៅនឹងជំនាញខាងជាប្រត់ហ្នឹងគឺថាទទួលជំនាញចំណេះដឹងការងារធ្វើកិច្ចការហ្នឹងវានៅទៀតណារដ្ឋាភិបាលបានយកចិត្តដាក់ដល់ឲ្យជាប្រត់ខ្មែរហ្នឹងគឺថាមានជំនាញអាចបំពេញការងារដែលទីផ្សារគេតម្រូវអីហ្នឹងឲ្យបានពេញលេញហើយអ្នកដែលមានសក្តានុពលរត់បានតែចិត្តមិនសំទុះមិនរត់ទេគេថាបានចេញទៅធ្វើការឲ្យនៅប្រទេសគេខាងក្រៅនេះទៅកូរ៉េទៅថៃទៅម៉ាឡេអីអស់អញ្ចឹងទៅអ្នកដែលមានសក្តានុពលធ្វើកិច្ចការងារបំពេញកិច្ចការងារបានប្រសិទ្ធភាពហ្នឹងគេថាពលករទៅហ្នឹងប្រជាប្រដ្ឋខ្មែរយើងបានចេញទៅធ្វើការក្រៅទេតារចនាសម្ព័ន្ធយើងទោះបីយើងបានខ្ចីលុយច្រើនមកជួសជុលឬដែរប៉ុន្តែទេតារចនាសម្ព័ន្ធយើងនៅតែទាបណាទេតារចនាសម្ព័ន្ធយើងនៅទាបមិនទាន់មានការផ្ដល់ឲ្យគេអាចនេះទេគឺថានៅកម្រិតសំទុះនៅកម្រិតមិនបានច្រើនអញ្ចឹងឯងហានិភ័យវាខ្ពស់ដល់លេខ4ណាឌីបាននេះជាចំណែកមួយនៃហានិភ័យនៅក្នុងប្រតិបត្តិការហើយខ្ញុំនឹងវគ្គមួយទៀតវគ្គទី3នេះខ្ញុំនឹងលើកបច្ចេកថែមអំពីហានិភ័យដែលគេអាចជឿបានតែតើប្រទេសកម្ពុជាយើងនៅក្នុងកម្រិតប៉ុណ្ណាឥឡូវនេះខ្ញុំចូលដល់វគ្គទី3ដែលខ្ញុំបន្តនៃការពិភាក្សាទៅលើស្ថានភាពហានិភ័យដែលទាក់ទងនឹងនយោបាយសេដ្ឋកិច្ចហិរញ្ញវត្ថុនៅក្នុងប្រទេសកម្ពុជាហើយពិនិត្យមើលស្ថានភាពនៃហានិភ័យលើពិភពលោកផងដែរហើយនៅក្នុងវគ្គទី3ខ្ញុំបាននិយាយពីហានិភ័យមួយចំនួនដែលចេញពីរបាយការណ៍ Intelligence Unit ហ្នឹងដែលគេនិយាយអំពីតក្កតឹងនឹងបញ្ហាមួយចំនួនដែលតក្កតឹងនឹងប្រតិបត្តិការដំណើរការនៅក្នុងប្រទេសកម្ពុជាយើងដែលតក្កតឹងនឹងបញ្ហាសន្តិសុខស្ថិរភាពនយោបាយសេដ្ឋកិច្ចរដ្ឋាភិបាលច្បាប់ Macro សេដ្ឋកិច្ចពាណិជ្ជកម្មលទ្ធភាពនៃការសងលុយទៅគេហិរញ្ញវត្ថុពន្ធនាគារទីផ្សារពលកម្មហើយទេតារចនាសម្ព័ន្ធបន្តែគេរកឃើញចំណុចដែលគួរព្រួយបារម្ភខ្លាំងហ្នឹងគឺបញ្ហាអស្ថិរភាពនយោបាយរហូតដល់កម្រិតខ្ពស់ណាលេខ5តែម្ដងហើយនឹងប្រសិទ្ធភាពរដ្ឋាភិបាលកម្រិតលេខ4គឺថាគេថាធ្វើឲ្យប្រសិទ្ធភាពរដ្ឋាភិបាលហ្នឹងធ្លាក់ចុះខ្លាំងថាលេខទៅលេខ4ហើយ20ឬក៏ D ណាប៉ុន្តែអស្ថិរភាពវិញអាចកើតមានអស្ថិរភាពនយោបាយរហូតដល់ D ណាលេខ5សំទុះប្រសិទ្ធភាពរដ្ឋាភិបាលគឺថាកម្រិតលេខ5ខ្ពស់ផុតបានថាគ្មានហានិភ័យនឹងជួបផ្ទះអំពីអត់មានប្រសិទ្ធភាពរដ្ឋាភិបាលចំណែកស្ថិរភាពរដ្ឋាភិបាលស្ថិរភាពសំទុះស្ថិរភាពនយោបាយគឺថាកម្រិត D កម្រិត D កម្រិតលេខ4ទាំងពីរនេះគឺជាបញ្ហាហានិភ័យខ្ពស់ណាអស្ថិរភាពនយោបាយហើយនឹងការដែលគ្មានប្រសិទ្ធភាពរដ្ឋាភិបាលចំណិតរឿងដែលគេពិនិត្យមើលហានិភ័យដែលគេអាចជឿបាននេះគឺតក្កតិនទៅនឹង sovereignty របស់យើងតក្កតិនបំណុលគឺថាគេមិនទាន់វាតម្លៃថាបំណុលយើងនេះគឺថាអាចជាបញ្ហាខ្ពស់ណាស់ទេព្រោះថាបើគេនិយាយពីកម្រិត A ទៅ D នេះគឺថាយើងនៅ B ដល់ហើយថាយើងនៅ B ដល់ហើយមានន័យថាយើងហានិភ័យដែរប៉ុន្តែនៅទៀតណា
បំណុលយើងមែនតើវាបើសិនជាបំណុលចាំមើលខ្ញុំនិយាយដាច់ដライតាមពិតបំណុលប្រទេសយើងហ្នឹងវាច្រើនដែលបើធៀបជាមួយ GDP ណាមានដែរជា 35% ឯណោះនៃ GDP ហើយតែណាមួយបំណុលយើងវានៅទៀតទេណា 35% នៃ GDP ប៉ុន្តែរឿងបញ្ហាបំណុលយើងគឺបំណុលដែលជាបំណុលសាធារណៈហើយដែលខ្ចីដែលបំណុលតែទិនទៅនឹងបំណុលបរទេសណាមិនមែនបំណុលនៅក្នុងប្រទេសតែទិនទៅនឹងប្រជាពលរដ្ឋខ្លួនឯងទេដែលមានមិនដល់ 1% ផងណា 99% គឺថាយើងតកតងនឹងបំណុលបរទេសទៅនឹងដែលជាហានិភ័យខ្ពស់ហើយតែប្រទេសខ្លះដូចជប៉ុនស្អីហ្នឹងគេមានបំណុលគេខ្ពស់ណាស់រហូតដល់លើ 100% 200% នៃ GDP ក្នុងទីក្រៅប៉ុន្តែបំណុលអនវាភាគច្រើនណាស់60 70% នៃបំណុលអនហ្នឹងគឺធ្វើបំណុលនៅក្នុងប្រទេសគេអ្នករស់ស៊ីជាប្រតិកម្មគេជាពាក់បំណុលក្នុងប្រទេសអញ្ចឹងរឿងនេះចាំមើលខ្ញុំនឹងអតិជ័យមួយដែលឡែកទំហំនៃបំណុលយើងវាខ្ទង់ប្រហែលជា $6,000,000,000ណា $6,000,000,000ឬក៏$6,000,000,000ដុល្លារអាមេរិកហើយវាមិនដល់ណាបាទទេរូបិយវត្ថុយើងក៏គេមិនទាន់គិតថាវាតម្លៃទៀតដោយសារយើងថាដូរប្រាក់រៀលដូរទៅដុល្លារស្អីនេះគឺនៅមានស្ថិរភាពណាស់អញ្ចឹងហានិភ័យវានៅទៀតតម្បីណាមានន័យថាហានិភ័យមិនខ្ពស់ទេធនាគារក៏អញ្ចឹងដែរបញ្ហារឿងស្ថានភាពនយោបាយកម្រិត C ទោះបីដំណោះនយោបាយក៏ដោយប៉ុន្តែគេរកឃើញថាវាជាពិនិត្យមើលទិដ្ឋភាពនយោបាយវានៅកម្រិតហានិភ័យហ្នឹងថាកម្រិតបើបន្ទុក5ហ្នឹងវាអាក្រក់យើងនៅកម្រិតលេខ3ណានៅ C លេខ3ណាគេថាយើងវាហានិភ័យមធ្យមលើមធ្យមសេដ្ឋកិច្ចផងយើងក៏ស្ថានភាពលើមធ្យមដែរហើយសុខទៅគឺថាទាំងអស់ហ្នឹងជារួមទៅនៅក្នុងហានិភ័យរបស់យើងផ្នែកបរិបត្តិការនេះនៅមានកម្រិតខ្ពស់ណាប៉ុន្តែនៅការដែលគេអាចភាពជឿជាក់ទៅលើថា sovereignty ណាតែទាំងបូរណភាពហើយរូបិយវត្ថុធនាគារនយោបាយសេដ្ឋកិច្ចនេះនៅកម្រិតនៃហានិភ័យនៅទៀតឡើយតែរឿងមួយដែលគេរកឃើញនៃកម្រិតហានិភ័យគួរព្រួយបារម្ភនោះគឺថាអស្ថិរភាពនយោបាយដែរកម្រិតដល់លេខ4ហ្នឹងលេខ5ខ្ពស់បំផុតហានិភ័យអាចជួបអស្ថិរភាពនយោបាយកម្រិតលេខ4ប៉ុន្តែបើសិទ្ធិភាពរដ្ឋាភិបាលហ្នឹងកម្រិតលេខ5ហើយក្រៅពីហ្នឹងដូចជាមិនជាបញ្ហាដែលគេហៅមើលឃើញហានិភ័យខ្ពស់ទេហើយបើមកក្រូសេដ្ឋកិច្ចនេះស្ទើរតែអត់មានហានិភ័យនៅកម្រិតទាបបំផុតណាគេឲ្យលេខ1បាទហើយក្រៅពីហ្នឹងគឺថាអាចកម្រិតនៅបញ្ហាដែរដែលអាចជាការប្រយុទ្ធប្រងនៅទីផ្សារពលកម្មទេថារចនាសម្ព័ន្ធនៅកម្រិតខ្ពស់លេខ4តែទាំងអស់នោះវាបញ្ហាវាអាចដោះស្រាយបានខ្លះដោយសារតែពលកម្មយើងពលករយើងនៅពេលអត់ការងារនៅក្នុងស្រុកណាយើងយើងពិចារណាទៅនៅធ្វើការនៅក្រៅស្រុកយីទៅហើយនៅក្នុងប្រទេសខ្លួនឯងគឺថាគ្មានពលករដែលអាចធ្វើបំពេញការងារដែលតម្រូវខាងអ្នករស់ស៊ីធុរកិច្ចវិនិយោគអីផងថ្មីៗដើម្បីអាចមានព
លករដែលមានជំនាញអាចបំពេញការងារបានហើយពលករក៏មានបញ្ហាលក្ខខណ្ឌការរស់នៅជីវភាពសុខភាពនឹងក៏នៅមានកម្រិតទាបនៅឡើយណាអញ្ចឹងហានិភ័យនៅខ្ពស់នៅកម្រិត D ណាទី4ណាទីថារចនាសម្ព័ន្ធគឺថាយើងមិនធំមានលទ្ធភាពគ្រប់គ្រាន់នៅឡើយបាទនេះជាការរកឃើញហានិភ័យនៃប្រទេសកម្ពុជាយើងក្រោយពីការបោះឆ្នោត2018ខែកក្កដាពេញថ្ងៃទី29កន្លងមកនេះហើយដែលខាងក្រុមអ្នកឯកទេសខាងសេដ្ឋកិច្ចហ្នឹងគេពិនិត្យមើលគ្រប់ទិដ្ឋភាពទាំងអស់ទាំងពីទិដ្ឋភាពនយោបាយសន្តិសុខច្បាប់ macro សេដ្ឋកិច្ចពាណិជ្ជកម្មហិរញ្ញពុនដាទីផ្សារពលកម្មទីតារាប្រព័ន្ធទាំងអស់ហ្នឹងគឺថាគេមើលគ្រប់ទិដ្ឋភាពស្របទៅទៅគេឲ្យថាកម្រិតដែលទូទៅនៃហានិភ័យរបស់យើងនៅកម្រិត C សរុបជាទូទៅនឹងកម្រិត C ហើយលេខ3នៅកម្រិតហានិភ័យប៉ុន្តែដូចខ្ញុំនិយាយដល់នៅធំផុតនោះគឺប្រសិទ្ធភាពរបស់ថៃបាទគេរកឃើញថាដល់កម្រិតនេះដែលមិនហានិភ័យនោះគឺថាខ្ពស់ផុតណាដល់លេខ5នោះហើយនេះជាការគួរឲ្យសោកស្ដាយតាមពិតប្រសិទ្ធភាពរបស់ថៃបាទវាត្រូវបានមិនមែនកម្រិតខ្ពស់ផុត E យ៉ាងទេណា A អឺយ៉ាងទេវាធ្វើទៀតណាបើសិនជាមានគណៈបកប្រឆាំងមានអីនៅក្នុងទូនាទីក្នុងការខ្លាំមើលនៅក្នុងរដ្ឋសភានិតិបញ្ញត្តិហើយនៅក្នុងរចនាសម្ព័ន្ធជាន់ក្រមលើក្នុងឃុំសង្កាត់អីហ្នឹងគឺថាវាមានក្រុមគណៈបកប្រឆាំងតាមជំរុញខ្លាំមើលប្រសិទ្ធភាពរដ្ឋាភិបាលវាអាចជួយច្រើនហើយនឹងជាសេះសំឡេងរបស់អង្គការសង្គមស៊ីវិលនឹងដែរតែគ្នាអាចមានលំហសិទ្ធិធ្វើសកម្មភាពពេញលេញមិនទទួលការគម្រាមហែងដោយការអនុវត្តច្បាប់ការចោទប្រកាន់នានានឹងថាហើយអាចធ្វើឲ្យទូនីតិរបស់គេឲ្យបំពេញបានត្រឹមត្រូវហើយជួយពង្រឹងប្រសិទ្ធភាពរដ្ឋាភិបាលប៉ុន្តែឥឡូវនេះការគម្រាមហែងកម្មផលភ័យនឹងមាននៅធ្ងន់ធ្ងរខ្លាំងហើយចឹងបានមានតែខ្ញុំបានវិភាគនៅលើរបាយការណ៍ World Vista ថាភាពទូទៅនឹងគឺថាការគៀបសង្កត់កាយនេះវាមិនទាន់ធូរថយច្រើនទេវានៅមានការគៀបកត់នឹងគឺថាបន្តនៅរយៈពេលយូរទៀតទៅលើកម្លាំងប្រឆាំងឬក៏អង្គការសង្គមស៊ីវិលនេះគឺថានៅមានបញ្ហាទទួលរងការគៀបសង្កត់កម្មពន្ធ័យការរឹតបន្តឹងសេរីភាពនឹងវានៅធ្ងន់ធ្ងរឡើយបាទខ្ញុំសូមបញ្ចប់វគ្គទី3នៃដំណើរចុះធម្មតាកម្មវិធីរបស់ខ្ញុំមកមកដែលនេះបានចំមកសកលគ្រប់ហើយសង្ឃឹមជួបគ្នានៅសប្តាហ៍ក្រោយទៀតហើយដែលខ្ញុំនឹងលើកយកភាពច្រើនស្ថានភាពនយោបាយតទៅនឹងបញ្ហាសេដ្ឋកិច្ចនានាមកពិនិត្យបន្ថែមបន្តទៀតដែរដើម្បីចែកលែកការយល់ដឹងហើយព័ត៌មានមួយចំនួនដែលខ្ញុំបានតាមមើលតាមដានក្រុមនេះបាទសូមអរគុណសូមជម្រាបលាហើយជួបគ្នានៅសប្តាហ៍ក្រោយ